នាព្រឹកថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2021 វេលាម៉ោង 9:00 នាទី សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជា បានអនុញ្ញាតឲ្យឯកឧត្តមកវីនហុយតាំងឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសង្គមនិយមវៀតណាមប្រចាំព្រះរាជាណាចក្រកម្ពុជាទើបតែងតាំងថ្មីចូលជួបធ្វើសាវនាការនិងសម្ដែងការគួសមនៅវិមានព្រឹទ្ធសភាក្នុងនាមព្រឹទ្ធសភាកម្ពុជាសម្ដេចវិបុលសេនាភក្តីសាយឈុំបានសម្ដែងនៅការអបអរសាទរចំពោះឯកឧត្តមកវីនហុយតាំងដែលត្រូវបានថ្នាក់ដឹកនាំនៃសាធារណរដ្ឋសង្គមនិយមវៀតណាម តែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពប្រចាំនៅព្រះរាជាណាចក្រកម្ពុជាសម្ដេចមានជំនឿជឿជាក់ថាក្នុងដំណើរបេសកកម្មការទូតរបស់ឯកឧត្តមនឹងខិតខំបន្តលើកកម្ពស់ចំណងមិត្តភាពសាមគ្គីភាពកិច្ចសហប្រតិបត្តិការល្អរវាងប្រជាជននិងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំនិងរីកចម្រើនលើគ្រប់វិស័យនាំមកនូវផលប្រយោជន៍ដ៏ធំធេងទៅវិញទៅមកសម្រាប់ប្រទេសនិងប្រជាជនទាំងពីរ មានប្រសាសន៍ក្នុងឱកាសនោះឯកឧត្តមកវីនហុយតាំងបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើការស៊ូសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់បករដ្ឋនិងសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមជូនចំពោះសម្ដេចប្រធានព្រឹទ្ធសភាឯកឧត្តមកវីនហុយតាំងបានវាយតម្លៃខ្ពស់ចំពោះការរីកចម្រើនការអភិវឌ្ឍរបស់ប្រទេសកម្ពុជាក៏ដូចជាសមិទ្ធផលទាំងឡាយដែលប្រជាជនកម្ពុជាសម្រេចបាន ក្រមព្រះរាជគ្រប់គ្រងរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងការដឹកនាំដ៏ត្រឹមត្រូវរបស់ព្រឹទ្ធសភារដ្ឋសភានិងរាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្នុងអំឡុងពេលពីឆ្នាំចុងក្រោយនេះជាពេលដែលពិភពលោកទាំងមូលក៏ដូចជាប្រទេសកម្ពុជានិងប្រទេសវៀតណាមរងការប៉ះពាល់យ៉ាងធ្ងន់ធ្ងរនៃជំងឺ កូវីដ-19 ឯកឧត្តមកវីនហុយតាំងបានវាយតម្លៃខ្ពស់អំពីគោលនយោបាយដ៏ត្រឹមត្រូវរបស់ប្រទេសកម្ពុជាក្នុងការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនិងបានបើកប្រទេសឲ្យដំណើរការទាំងស្រុងឡើងវិញដែលជាការទុកចិត្តរបស់អ្នកទេសចរអន្តរជាតិឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនឹងការអបអរសាទរចំពោះការរីកចម្រើនទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែលអ្នកជិតខាងល្អមិត្តភាពជាប្រពៃណីសហប្រតិបត្តិការលើគ្រប់វិស័យនិងស្
ងខ្លាំងក្លាលើគ្រប់វិស័យឯកឧត្តមកវីនហ៊ុយតាំងបានគូបញ្ជាក់ថាបករដ្ឋាភិបាលនិងប្រជាជនវៀតណាមនៅតែចងចាំនិងដឹងគុណជានិច្ចចំពោះប្រជាជនកម្ពុជាដែលបានរួមវិភាគទានក្នុងការជួយគាំទ្រដល់ការតស៊ូរបស់ប្រជាពលរដ្ឋវៀតណាមក្នុងការតស៊ូដើម្បីឯករាជ្យជាតិការរំដោះនិងការបង្រួបបង្រួមប្រទេសជាតិរហូតដល់ពេលបច្ចុប្បន្ននេះជាមួយគ្នានេះក្នុងពេលថ្មីៗនេះការទប់ស្កាត់ជំងឺ COVID-19 ប្រទេសកម្ពុជាបានជួយឧបត្ថម្ភទាន់ពេលវេលាទាំងថវិកានិងគ្រឿងបរិក្ខារពេទ្យនិងវ៉ាក់សាំងជូនប្រជាជនវៀតណាមនេះគឺជាសក្ខីភាពមួយដ៏ល្អប្រសើរនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឯកឧត្តមកវីនហ៊ុយតាំងបានសន្យាថាក្នុងបេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជានេះឯកឧត្តមនឹងខិតខំធ្វើឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីពូនជ្រំនិងរួមចំណែកធ្វើការទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែស៊ីជម្រៅនិងរីកចម្រើនខ្លាំងថែមទៀតសម្ដេចប្រធានព្រឹទ្ធសភាបានសម្ដែងនូវសេចក្តីរីករាយដែលបានឃើញទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរមានការរីកចម្រើនជាលំដាប់ទោះបីប្រទេសទាំងពីរប្រឈមនឹងវិបត្តិ COVID-19 យ៉ាងធ្ងន់ធ្ងរយ៉ាងណាក៏ដោយក៏ប្រទេសទាំងពីរបានសហការគ្នាយ៉ាងល្អនិងបានជួយឧបត្ថម្ភគាំទ្រគ្នាទៅវិញទៅមកទាំងខាងសម្ភារៈស្មារតីក្នុងស្មារតីជាអ្នកជិតខាងល្អបងប្អូនល្អមិត្តល្អនិងជាដៃគូល្អជាមួយគ្នានេះថ្នាក់ដឹកនាំប្រទេសទាំងពីរតែងតែជួបប្រស្រ័យទាក់ទងបានផ្ញើសារជាមួយគ្នាដើម្បីអបអរសាទរនិងជូនពរគ្នាទៅវិញទៅមកតាមរយៈប្រព័ន្ធនិមិត្តជាពិសេសការជួបមុខផ្ទាល់រវាងប្រមុខរដ្ឋាភិបាលនៃប្រទេសទាំង3កម្ពុជាវៀតណាមឡាវនៅទីក្រុងហាណូយកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2021សម្ដេចប្រធានព្រឹទ្ធសភាបានគូបញ្ជាក់ថាព្រឹទ្ធសភារដ្ឋសភាកម្ពុជាតែងតែគាំទ្រចំពោះរាល់កិច្ចព្រមព្រៀងកិច្ចសន្យាដែលរាជរដ្ឋាភិបាលកម្ពុជាបានធ្វើជាមួយនឹងរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនឹងថែមទាំងលើកទឹកចិត្តដើម្បីឲ្យរដ្ឋាភិបាលនៃប្រទេសទាំងពីរខិតខំធ្វើយ៉ាងណាសម្រេចឲ្យបានជាផ្លែផ្កានៅរាល់កិច្ចព្រមព្រៀងនិងកិច្ចសន្យាទាំងអស់នោះក្នុងគោលដៅដើម្បីជំរុញប្រទេសទាំងពីរឲ្យមានការរីកចម្រើនតាមរយៈឯកឧត្តមឯកអគ្គរដ្ឋទូតសម្ដេចប្រធានព្រឹទ្ធសភាបានថ្លែងអំណរគុណដល់ជ្រាលជ្រៅ
ចំពោះដល់គណៈប្រតិភូរដ្ឋសភាវៀតណាមដែលបានគាំទ្រនិងចូលរួមក្នុងកិច្ចប្រជុំភាពជាដៃគូសភាអាស៊ីអឺរ៉ុបលើកទី11ដែលសភាកម្ពុជាធ្វើជាប្រធានដឹកនាំកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅថ្មីៗនេះប្រកបដោយជោគជ័យជាមួយគ្នានេះសម្ដេចបានស្នើរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបន្តជួយគាំទ្រសភាកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតអន្តរសភាអាស៊ានលើកទី43នៅឆ្នាំ2022ក្នុងនាមប្រតិភិយារដ្ឋសភារាជរដ្ឋាភិបាលប្រជាជនកម្ពុជានិងក្នុងនាមសម្ដេចផ្ទាល់សម្ដេចប្រធានប្រតិភិយាបានថ្លែងអំណរគុណចំពោះបករដ្ឋសភារដ្ឋាភិបាលកងទ័ពនិងប្រជាជនវៀតណាមដែលតែងតែជួយឧបត្ថម្ភគាំទ្រយ៉ាងធំធេងដល់បុព្វហេតុដ៏ត្រឹមត្រូវរបស់ប្រជាជនកម្ពុជាក្នុងគ្រប់កាលៈទេសៈទាំងអស់ប្រទេសកម្ពុជាមានការបដិញ្ញាចិត្តខ្ពស់ក្នុងការថែរក្សាទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរតាមពាក្យស្លោកអ្នកជិតខាងល្អមិត្តភាពជាប្រពៃណីសហប្រតិបត្តិរឹងមាំនិងជួអង្វែងសម្ដេចប្រធានប្រសិទ្ធិបានប្រសិទ្ធពរជូនឯកឧត្តមឯកអគ្គរដ្ឋទូតសូមមានសុខភាពល្អបរិបូរណ៍និងទទួលបានជោគជ័យគ្រប់ភារកិច្ច